down, Marty. ថ្មីទៀតហើយហៅគាត់ពេលសួរខុសអ្វីប្រាប់ថាខុសភ្លើងស្ទប់តបខៀវត្រូវបន្ថយលម្អឿនតែឃើញកាមេរ៉ាចុងក្រោយបែជាអស់ក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងថ្មីៗនេះប៉ូលីសមួយក្រុមដែលបានដាក់គោលដៅនៅចំណុចក្រោមស្ពានអាកាសតិកណូបានធ្វើឲ្យមហាជនផ្ទុះការរិះគន់មិនសមចិត្តទៀតហើយក្រោយពីបានធ្វើការចេញស្ទាក់ខាត់រថយន្តមួយគ្រឿងទាំងដែលភ្លើងសញ្ញាពណ៌បៃតងនៅលូតតាមរយៈវីដេអូបានបង្ហាញឲ្យឃើញរថយន្តប្តីប្រពន្ធមួយបានកំពុងបើកបរចេញពីស្ពានអាកាសស្មៃជើងនៃវិទ្យាល័យសន្ធមុខលូមកដល់ស្ពានអាកាសតិកណូរថយន្តក៏បត់ឆ្វេងរួមជាមួយអ្នកដំណើរដតីផងដែរខណៈភ្លើងសញ្ញាពណ៌បៃតងកំពុងលោតផ្លិតប៉ុន្តែអ្វីដែលមិនស្មានដល់នោះខណៈចាក់ចេញពីភ្លើងស្ទប់ពណ៌បៃតងស្រាប់តែប៉ូលីសមួយក្រុមទូចេញមកខាត់តែម្ដងនៅក្នុងវីដេអូម្ចាស់រថយន្តបានសួរថាតើគាត់ខុសអ្វីនៅពេលនោះប៉ូលីសក៏ឆ្លើយថាខុសភ្លើងស្ទប់គេឲ្យបន្ថយល្បឿនទោះជាយ៉ាងណាប្រហែលដោយសារឃើញកាមេរ៉ាហើយមិនអាចបកស្រាយអំពីច្បាប់ថ្មីដ៏ចម្លែកនេះចុងក្រោយក៏សុំកាហ្វេហើយហួសចិត្តបំផុតនេះបើតាមម្ចាស់រថយន្តដែលមានគណនី Facebook ឈ្មោះទេពរស្មីនៅថ្ងៃអាទិត្យទី9ខែមេសាបានបង្ហោះវីដេអូផុសតាងជាក់ស្ដែងរៀបរាប់យ៉ាងហួចចិត្តថាជួបទៀតហើយតើជាច្បាប់ថ្មីស្ទប់ខៀវត្រូវបន្ថយល្បឿនប្រាប់ថាមានកាមេរ៉ាចុងក្រោយថាខ្ជិលផាកហើយសុំកាហ្វេក៏ខ្ញុំឲ្យ 20,000 រៀលទៅនេះមកតាយចឹងណាតែរំត្រឹមដើរជិះលុយគេខំគេមិនដើរគេលុយណាគេខំតែហួតតែយើងទៅមិនសុខដែរគេសោះគេខំតែហួតតែសារតាមទៀតបានហើយបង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 អើចុះអីឡើយខ្ញុំមកយល់ដល់ខ្ញុំខំដែរខ្ញុំខំដែរស្ទប់ខ្ញុំអាចបន្ថយល្បឿនតែមានតែសញ្ញាណាស់អីដើម្បីឲ្យដឹងថាត្រូវថយអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំបងគេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិជាងនេះទៅទៀតមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវស្រីភូមិត្រពាំងថ្លឹងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញទូរស័ព្ទដំណាក់ដំណង07080012 071 77 77 212 292